បាទគ្រប់ជំរាបសួរពុកម៉ែអ៊ំពូមីងបាទថ្ងៃនេះមកដល់ថ្មីមួយទៀតហើយបងប្អូនណាបាទមកជាមួយនឹងប្រភេទ Honda CRV មួយគ្រឿងពុកម៉ែបងប្អូនបាទហើយបងប្អូនដែលស្រឡាញ់ពេញចិត្តប្រភេទឡានខ្ពស់ខ្ពស់ចង់បានឡានបាទធន់នឹងការប្រើប្រាស់ស៊ីសាំងតិចបងប្អូនផ្លូវតិចបាទថ្ងៃនេះខ្ញុំណែនាំប្រភេទ Honda CRV មួយគ្រឿងបងប្អូនបាទនៅខាងមុខខ្ញុំនេះប្រភេទ Honda CRV បាទពណ៌ទឹកប្រាក់បាទផលិតក្នុងឆ្នាំ97បាទឡានមានឯកសារគ្រប់មានពន្ធត្រឹមត្រូវបងប្អូនណា បាទហើយសម្រស់វាមកបងប្អូនអើយបាទសម្រស់នៅស្អាតណាស់ស៊េរីឆ្នាំ97មែនប៉ុន្តែប្រភេទឡានសនំឡានស្អាតទឹកថ្នាំនៅស៊ីន70%មកបងណាបាទ70ទៅ80%មកបងប្អូនបាទហើយឡានមួយគ្រឿងនៅថ្មីស្អាតណាស់ឡានអត់ដែរមានប្រវត្តិបុកប៉ះកាត់តស្ងោដល់ពណ៌ទៅមកបងប្អូនណាបងប្អូនមកមើលដឹងតែពេញចិត្តដឹងតែស្រឡាញ់ដឹងតែពេញចិត្តទេមកបងប្អូនបងប្អូនចង់ទិញដាច់ក៏បានចង់វាយដូរក៏បានមកបងប្អូនណាបាទចង់ទិញដាច់ក៏បានចង់វាយដូរក៏បានមកបងប្អូនបាទមួយគ្រឿងនេះមានការរៀបចំ តុបតែងបាទមកខ្ចីមកស្អាតអស់ហើយម៉ែបងប្អូនអើយបាទមានការរៀបចំតុបតែងមកខ្ចីមកស្អាតអស់ម៉ែបងប្អូនបាទដិតបិទដៃទ្វារបាទក្រុមមេបាទលេងមកខ្ចីមកស្អាតកំប់សាំងអីបហ្គាលើលេងមកស្អាតអស់ម៉ែបងប្អូនណាបាទធានាតែបងប្អូនមកមើលដឹងតែស្រឡាញ់ដឹងតែពេញចិត្តហើយម៉ែបងប្អូនបាទប្រភេទឡានសនំឡានស្អាតឡានមិនដៃមានប្រវត្តិបុកប៉ះកាត់តស្ងោដល់ពណ៌ម៉ែបងប្អូនបាទមកគ្រឿងនេះធានាថាមកស្អាតមកខ្ចីញញតាមដងម៉ែបងប្អូនបាទទឹកថ្នាំវិញពុកម៉ែបងប្អូនណាបាទដូចខ្ញុំបញ្ជាក់ពីខាងដើមអញ្ចឹងបាទនៅខ្ទង់70%បាទទឹកថ្នាំសៀននៅបាទនៅច្រើនទេម៉ែបងប្អូនណាបាទឡានស្អាតណាឡាននេះបាទទិញពីបាទលោកពូគាត់មន្ត្រីរាជការគាត់ទិញហើយបាទគាត់ជិះយូរជិះម្ដងម៉ែបងប្អូនណាបាទទិញពីលោកពូមន្ត្រីរាជការហើយម្ចាស់ដើមផ្ទាល់ម៉ែបងប្អូនបាទម្ចាស់ទី1បាទឥឡូវខ្ញុំទិញមកលក់ឲ្យបងប្អូនបាទបើបងប្អូនទិញទៅម្ចាស់ទី2តែម្ដងម៉ែបងប្អូនណាបាទព្រោះអីខ្ញុំទិញយកមកលក់វាមិនមែនជាម្ចាស់ផ្ទាល់ទេអញ្ចឹងបងប្អូនទិញយកទៅជិះបន្តគឺម្ចាស់ទី2តែម្ដងបាទមកគាត់ទិញ10000ជាងម៉ែបងប្អូនអើយបាទឈ្មោះម្ចាស់ដើមប្រភេទឡានស្អាតឡានសនំបាទបងប្អូនចង់ទិញដាច់ចង់វាយដូរបាទម៉ែបងប្អូនណាបាទហើយបងប្អូនមកមើលបាទទីតាំងខ្ញុំបាទនៅខាងភ្នំពេញនៅខាងចោមចៅបាទឬក៏បងប្អូនដែលតំណាក់តំណងសាកសួរព័ត៌មានតាមរយៈលេខនៅខាងក្រោមវីដេអូបាទពុកម៉ែបងប្អូនណាមានចំនួន3ប្រព័ន្ធបាទ97 Smart 12ប្រព័ន្ធ Telegram ក៏មានស្រាប់នៅលើនោះពុកម៉ែបងប្អូនណាបាទប្រភេទ Honda CRV ធន់នឹងការប្រើប្រាស់ស៊ីសាំងតិចបងពុនផ្លូវតិចបាទហើយបងប្អូនមកមើលពុនផ្លូវលើកញ្ចក់ទាំងអស់គ្នាកុំឲ្យថាខ្ញុំចេះតែនិយាយចេះតែភូតផងម៉ែបងប្អូនណាបាទពុនផ្លូវនៅលើកញ្ចក់នេះមួយឆ្នាំទៅ100000ទៀតម៉ែបងប្អូនណាបាទពុនផ្លូវមួយឆ្នាំ100000ឯកសារឈៀក2026គុលបញ្ញាតពុននាំចូលអីនៅមានមកកាផ្លេតាមដងមួយគ្រឿងនេះម៉ែបងប្អូនបាទធានាតែបងប្អូនមកមើលមិនខកចិត្តមិនខកបំណងបាទរូបបងប្អូនស្រឡាញ់ពេញចិត្តហើយបាទវេទៅលុយកុំម៉ែបងប្អូនណាបាទវេទៅលុយកុំបាទឲ្យបងប្អូនដល់ផ្ទះតែម្ដងបាទធានាឡានមានឯកសារគ្រប់ធានាឡានអត់កាត់តអត់ស្ងោរពណ៌ឲ្យបងប្អូនតែម្ដងម៉ែបងប្អូនណាបាទហើយផ្នែកចង្គៀងមុខពិលកាំងមុខគឺនៅស្អាតចឹងម៉ែបងប្អូនណាបាទចង្គៀងវិញភ្លឺខ្ពស់បាទភ្លឺបានឆ្ងាយភ្លឺច្បាស់បាទវាយរួមទៅវាអត់ចាញ់ពលឺគេទេម៉ែបងប្អូនណាប្រភេទ Honda CRV វាសេរីទាបទេប៉ុន្តែបើនិយាយពីកម្ពស់កម្ពស់វិញបាទប្រៀបធៀប Highlander ឬក៏ Lexus 300ផាក់ផាគ្នាម៉ែបងប្អូនបាទហើយបងប្អូនបានទស្សនាបាទកុំភ្លេចជួយ like ជួយ share បាទរាល់វីដេអូរបស់ខ្ញុំបាទម៉ែបងប្អូនណាដើម្បីបានវីដេអូថ្មីថ្មីថ្មីបន្ថែមពីខ្ញុំបាទនាមសេនាតឥឡូវខ្ញុំណែនាំផ្នែកខាងក្លុកលាខាងក្នុងបាទនៅក្លុកពិសេសបន្ថែមបាទពុកម៉ែបងប្អូនជិះមកទស្សនានៅក្លុកលាតគ្រឿងជ័រខាងក្នុងតែម្ដងបាទបងប្អូនឃើញទេបាទតែមទ្វារនៅទាំងអស់ម៉ែបងប្អូនណាតែមទ្វារនៅទាំងអស់លេខកូដទ្វារអស់សាច់អញ្ចាំងនៅថ្មីនៅស្អាតបាទគ្រឿងក្នុងគ្រឿងតាប់ឡូអត់មានបែកបាក់ទេម៉ែបងប្អូនអត់មានបែកបាក់ប្រេះស្រាមទេបាទហើយមញ៉េវិញនៅដំណើរការម៉ាស៊ីនត្រជាក់នៅត្រជាក់គ្រឿងក្នុងនៅថ្មីស្អាតចឹងម៉ែបងប្អូនហើយពុកបាទខាងខ្ញុំដេពុកមកខ្ចីមកស្អាតហើយបាទបងប្អូនទិញទៅយកទៅជីយកទៅប្រើតែម្ដងបាទកម្រិតនៃការស៊ីសាំង100គីឡូខ្ទង់ទៅ7ទៅ8លីត្រទេម៉ែបងប្អូនណាបាទ100គីឡូខ្ទង់ទៅ7 8លីត្រទេហើយបងប្អូនមើលបាទលេខតែមលេខកូដនេះនៅមួយអែមតែម្ដងម៉ែបងប្អូនណាក្លុកកលៀតខាងឆ្វេងខាងស្ដាំក្លុកកលៀតទ្វារអីនៅលេខកូដប្រជុំតែម្ដងម៉ែបងប្អូនបាទនិយាយរួមទៅស៊េរី97មែនប៉ុន្តែប្រភេទឡានស្អាតណាបាទបងប្អូនមកមើលមិនខកចិត្តមិនខកបំណងម៉ែបងប្អូនណាបាទមិនខកចិត្តមិនខកបំណងទេបាទគ្រឿងពុកគ្រឿងក្នុងនៅថ្មីស្អាតចឹងម៉ែបងប្អូនបាទគ្រឿងជ័រស្អាតនិយាយរួមទៅប្រភេទឡានស្អាតតែម្ដងបាទមួយគ្រឿងនេះផ្នែកខាងលើអត់មានលហែកអត់មានបែកបាក់ប្រេះស្រាំទេហើយខាងក្រោយបងប្អូនឲ្យក្មេងៗអង្គុយពីខាងក្រោយនេះក៏បានឬក៏ដាក់សម្ភារៈបានឥឡូវខ្ញុំថតផ្នែកខាងក្រោយបងប្អូនមើលបន្តិចម៉ែបងប្អូនណាបាទវា CRV វាធំទលាយខ្ពស់ចន្លះស្រឡៃវិញធូធូល្មមសមរម្យបងប្អូនបាទបងប្អូនជើញទស្សនាផ្នែកខាងក្រោយជាមួយខ្ញុំទាំងអស់គ្នាបងប្អូនឃើញបាទលេខតែមលេខកូដនៅទាំងអស់ម៉ែបងប្អូនណាជារួមលេខកូដតែមនៅទាំងមុខទាំងក្រោយសាច់ដែកនៅស្អាត កលុកកលៀតវិញបងប្អូនបាទកលុកកលៀតនៅភ្លីស៊ីនអញ្ចឹងសាច់ដែកស៊ីនអញ្ចឹងធានាឲ្យបងប្អូនតែម្ដងបាទភ្លីកាវសាច់ដែកស៊ីនណាសូម្បីតែកាងក៏នៅតែមទាំងអស់ហ្នឹងបងប្អូនណាបាទសាច់កាងនៅតែទាំងអស់កលុកកលៀតខាងក្រោយនៅថ្មីស្អាតអញ្ចឹងហើយចង្គៀងអត់មានបែកបាក់ទេបងប្អូនណាភ្លើងសញ្ញោឆ្វេងស្ដាំនៅដំណើរការទាំងអស់។ គ្រឿងជ័របាទគ្រឿងជ័របងប្អូនមកមើលជាមួយខ្ញុំនៅថ្មីស្អាតហ្នឹងបងប្អូនបាទនៅថ្មីនៅស្អាតគ្រឿងជ័រវានៅស្អាតអត់មានកលឹកកលាញបែកបាក់ប្រេស្រាមអីទេបាទហើយបងប្អូនមកមើលផ្នែកខាងក្រោយជាមួយខ្ញុំបាទក្រុមបងប្អូនបាទបាទក្រុមវានៅថ្មីសំណុំស្អាតតែម្ដងបាទឡានមួយគ្រឿងនេះធានាឲ្យបងប្អូនតែម្ដងបាទបាទក្រុមនេះអត់មានពុកអត់មានឆេះទេបងប្អូនណាបាទនេះកម្រារបស់គាត់បាទនេះអត់មានពុកមានឆេះទេសាច់ដែកនៅថ្មីនៅខ្ចីនៅស្អាតណាបាទបងប្អូនស្រឡាញ់ពេញចិត្តបងប្អូនអាចមកមើលបានបាទទីតាំងភ្នំពេញចោមចៅឬបងប្អូនតំណងសាកសួរព័ត៌មានតាមលេខទូរស័ព្ទបានបាទឥឡូវខ្ញុំណែនាំផ្នែកខាងក្លុកម៉ាស៊ីនម្ដងបងប្អូនបាទបងប្អូនជិះមកទស្សនានៅក្លុកលៀបម៉ាស៊ីនទាំងអស់គ្នាបងប្អូនបាទក្លុកម៉ាស៊ីនលើថ្មីស្អាតណានេះបងប្អូនតែមធ្នឹមបាទក្លុកបាទតែមថ្ពណ៌ក្លុកកលៀតសាច់ភ្លីសាច់ដែកអញ្ចឹងលើបងប្អូនណាឲ្យបងប្អូនឃើញជាក់ស្ដែងអញ្ចឹងសាច់ស៊ីភ្លីសាច់ដែកនៅខ្ចីបាទម៉ាស៊ីននៅស្អាតម៉ាស៊ីនដេមួយឆេះមួយឆេះតែម្ដងបងប្អូនណាបាទអាគុយនៅថ្មីទុក3 4 5ថ្ងៃឲ្យមានបញ្ហាទេបងប្អូនហើយតែមទ្វារតែមថ្ពណ៌នៅសង្សងខាងបងប្អូនបាទម៉ាស៊ីនអត់មានហៀប្រេងជាប្រេងញាក់ញ័រទេបងប្អូនណាគឺនៅសំណុំស្អាតណាសំបីតែតែមខាងផ្នែកខាងដបមុខដបលើនេះបាទលេខកូដតែមទាំងអស់បងប្អូនបាទលេខកូដតែមនៅទាំងអស់បាទខ្ញុំប្រាប់បងប្អូនណាបាទឡានមួយគ្រឿងនេះសំណុំស្អាតធានាជូនបងប្អូនតែម្ដងបងប្អូនមកមើលដឹងតែពេញចិត្តដឹងតែស្រឡាញ់ហើយបងប្អូនបាទទស្សនាបាទកុំភ្លេចបាទជួយ share មួយ share មួយបងប្អូនណាបាទ share មួយ share មួយដើម្បីបានវីដេអូថ្មីថ្មីបន្ថែមពីខ្ញុំបាទនាមឋានៈបន្តទៀតបាទហើយចុងក្រោយខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលបានតាមដាននិងគាំទ្របាទរាល់វីដេអូរបស់ខ្ញុំបាទនិងបានជួយ like ជួយ share បាទអរគុណចៅខ្ញុំជាចុងក្រោយសូមអរគុណបាទសូមជម្រាបលាពុកម៉ែបងប្អូនអរគ្នា។